កណាខ្ញុំបាទសម្បត្តិជនសូមគោរពជំរាបសួរដល់សប្បុរសជនលោកយាយលោកតាបងប្អូនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពស្រឡាញ់ដែលកំពុងតែតាមដានទស្សនាខ្សែវីដេអូដែលផ្សាយចេញអំពីវត្តធម្មរតនសោភាហៅវត្តទ្រានៅខាងជើងភ្នំក្រាំងដីមាសហើយកណាសូមក្រាបថ្វាយបង្គំព្រះអង្គបែកព្រះអង្គមករយៈតាំងពីបនសិទ្ធព្រះសីវលីមុនបនមួយថ្ងៃណាព្រះអង្គណាហើយឥឡូវនេះខ្ញុំកណាបានមកជួបព្រះអង្គសាយជាថ្មីម្ដងទៀតដោយមានថវិកាឬក៏បច្ច័យពីពុទ្ធបរិស័ទសប្បុរសជនហើយព្រះអង្គមុនគង់ឡើងមកលុបតិចអត់ទេបើហ្នឹងចាហើយកាលដែលថ្ងៃបុណ្យកណាបានទំនាក់ទំនងមកព្រះអង្គមុនដែរថាអ៊ំពូមីងខ្លះគាត់ចូលរួមបច្ច័យជាវចង្ហាន់ហើយនឹងជាវជាស្ពាន់ដើម្បីសិទ្ធព្រះដោយកណាចេញពីវត្តនេះទៅក៏ដល់ថ្ងៃបុណ្យហើយចូលមកវគ្គហើយចេញទៅកន្លែងផ្សេងខ្វះមកជួបាយមកអត់ទាន់វិញព្រះអង្គថាអីចាំអាត្មាទុកប្រឡោះសម្រាប់ឲ្យលើព្រះអង្គបានចាត់ចែងរួចរាល់ហើយនៅសល់តែយកបច្ច័យមកបំពេញតាមក្រោយសប្បុរសជនមានអ៊ំមីងពូដែលគាត់ចូលជាចង្ហាន់ថ្ងៃបុណ្យចូលជាស្ពាន់ខ្ញុំបានទួលព្រះអង្គសូមប្រាប់ឈ្មោះប្រាប់អីមកព្រះអង្គថាមានចំនួនប៉ុណ្ណេះឥឡូវថ្ងៃនេះមកដើម្បីនាំយកនៅថវិការបស់សប្បុរសជនទាំងអស់នោះហើយបន្ថែមមិនមែនត្រឹមតែប៉ុណ្ណឹងណាបងមានបន្ថែមសសរកត់ពីដើមសប្បុរសជននៅខាងសហរដ្ឋអាមេរិកផ្សេងគ្នាក៏រួមគ្នាមានដំបូលព្រះវិហារហៅជាងផ្សេងរួមនៅក្នុងហ្នឹងកណាហ្នឹងបញ្ជាក់ប្រាប់ឲ្យឥឡូវនេះទូលព្រះអង្គបន្តិចព្រះអង្គអាចមុនសង្ឃនិកាពីសកម្មភាពថ្ងៃបុណ្យហើយក្រោយបុណ្យនេះឆ្លងកត់ខាងនេះណាព្រះអង្គណាកណាព្រះអង្គមុនទៅណាជាបឋមសូមនមស្ការចំពោះប្រជុំ3បត្រៃរតដោយសេចក្តីគោរពកោតក្រែងស្ងប់ស្ងាយដល់យ៉ាងក្រៃលែងទៀតសូមនមស្ការចំពោះគណៈម្ចាស់គ្រប់ព្រះអង្គជាទីស្រឡាញ់រាប់អានសូមចម្រើនពរចំពោះអាដាមលោកជំទាវញាតិញោមពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសទាំងអស់ជាទីស្រឡាញ់រាប់អានជាពិសេសណាបងសម្បត្តិជនព្រមទាំងក្រុមការងារយើងទាំងអស់គ្នាដែលបានជួយមកដល់វត្តធម្មរតនសោភាហើយវត្តទ្រាដូចជាលើកទី4ណាកណាលើកទី4ហើយប៉ហើយឥឡូវនេះគឺណាដំណើរការនៃវត្តផុនយើងនឹងមិនឲ្យខកបំណងនៃទឹកចិត្តសទ្ធារបស់ពុទ្ធបរិស័ទយើងទេបើបន្ទាប់អំពីសកម្មភាពក្នុងរយៈពេល1ឆ្នាំនេះយើងបានទិញដីមួយកន្លែងដីដែលយើងធ្វើកត់ហ្នឹងណាដីថ្មីបើ$17000ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសក៏បានចូលរួមហើយយើងក៏បានសងថ្លៃដីគេនឹងសពគ្រប់បែបប្រការដែរហើយប៉ុន្តែសូមត្រីអនុមោទនាឲ្យណាពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសទាំងអស់ឲ្យសបោដីចាប់ពីពេលនឹងរហូតតរៀងទៅប៉ុណ្ណាសូមអនុមោទនាសាធុហើយក្នុងមួយឆ្នាំនឹងទៀតយើងក៏បានចាប់ផ្ដើមធ្វើកត់ប៉ុណ្ណាធ្វើកត់មួយខ្នងនឹង3ជាន់ប៉ុណ្ណាដែលមានតតឹង6ម៉ែត្រកន្លះបដោយ32ម៉ែត្រកន្លះហើយយើងធ្វើហើយអស់ហើយនៅជាពាក់គេ40លានជាងតែមិនជាអីទេតិចចឹងទៅណាបើដោយអំណាចនៃការធ្វើកត់នេះយើងបានដាក់ប្រសង់គង់នៅស្នាក់អាស្រ័យសិក្សារៀនសូត្រហើយពិធីបុណ្យផុនយើងក៏បានប្រពធ្វើឆ្លងកត់នឹងសពគ្រប់បែបប្រការហើយដែលមានព្រះធម្មវណ្ណៈវាស័យបណ្ឌិតចាន់មនីព្រះអង្គនិមន្តចូលរួមអមដំណើរសម្ដេចព្រះពោធិវាំងកតេបណ្ឌិតនៅច្រឹកសម្ដេចព្រះសង្ឃនាយករងទី1នៃព្រះរាជាណាចក្រកម្ពុជាប៉ុណ្ណាបើហើយនៅក្នុងថ្ងៃបុណ្យនោះទៀតសោសម្ដេចជាអង្គម្ចាស់ព្រមទាំងព្រះអង្គចាន់មនីបានសិទ្ធប្រស័យវលីបើសិទ្ធប្រស័យវលីដែលសាងអំពីលោហៈធាតុស្ពាន់មានមាសមានអីសពគ្រប់បែបប្រការដែលលោកអ្នកមានសទ្ធាជ្រះថ្លាបានសិទ្ធបូជាចូលរួមជាមួយបើហើយពិធីសិទ្ធប្រស័យវលីនោះក៏បានចប់សពគ្រប់ហើយប៉ុន្តែនៅជាងអត់តាន់សម្អាតប៉ុណ្ណាយើងសិទ្ធនៅកន្លែងយើងប៉ុន្តែយកទៅឲ្យជាងសម្អាតសិនកណាឥឡូវនេះជាងបានសម្អាតអស់ហើយហើយក៏ដំណើរការជាទីរីករាយហើយប្រស័យវលីនឹងសូមឲ្យជាចំណែកជាបុណ្យកុសលនៅប្រគេននឹងជូនបានញាតិញោមពុទ្ធបរិស័ទម្ចាស់ទានទាំងអស់ឲ្យបានចំណែកផល្លានិសង្ឃបុណ្យណាបានជាបនិស័យប្រស័យវលីមានលៀបនៅក្នុងព្រះពុទ្ធសាសនាយ៉ាងណាសូមឲ្យការលៀបការជ័យនោះ
កើតចម្រុងចម្រើនដល់ពុទ្ធបរិស័ទយើងទាំងអស់គ្នាប៉ុណ្ណាសូមអនុមោទនា សាធុបងកាត់សង្ឃកាព្រះអង្គបន្តិចគាត់ដល់ពេលសង់រួចហើយអញ្ចឹងកណាកក់ទៅសពីដើមមិនទៅអញ្ចឹងមិនសល់បច្ច័យព្រះអង្គកណាតែកក់ហើយប៉អត់អីទេប៉នៅខ្វះពីដើមស្រេចនោះឯងនៅខ្វះខាងលិចមួយខាងកើតមួយកណាកក់បច្ច័យដែលសពរាជនផ្ញើមកហ្នឹងខ្ញុំតែមកកក់មុនបាទកក់ព្រះអង្គទុកហើយអាត្មាដូចជាសល់2ហើយសល់3ឯងផ្លេចបាត់ហើយសល់3ប៉សល់3ដើមមើលបិទអស់ហើយដល់សល់អាមុខនេះមានអស់ហើយហ្នឹងហើយសល់3ដើមប៉សល់3ដើមអញ្ចឹងបងបានកក់2ដើមហ្នឹងសល់មួយដើមទៀតអញ្ចឹងសល់មួយដើមទៀតញាតិញោមមួយដើម$300ប៉សាធុហើយពុទ្ធបរិស័ទដែលចូលរួមហ្នឹងក៏បានតាមរយៈបងសម្បត្តិជនហ្នឹងក៏មានឈ្មោះតែចាំអានតិចទៀតប៉ុណ្ណាតែអាត្មាសូមចម្រើនពរញាតិញោមយើងបន្តិចខាងនេះញោមមើលសកម្មភាពខាងនេះអាត្មាកំពុងតែធ្វើលបងអូទឹមធ្វើបងណាថ្មីទឹមធ្វើកណាទឹមធ្វើលបងហើយលបងនឹងទៀតសោតគឺយើងអត់គិតជាប្រឡោះទេយើងគិតជា1ម៉ែត្រប៉ុណ្ណាកណាបាទគិតជា1ម៉ែត្រ$100 1ម៉ែត្រ$100ហើយឈ្មោះពុទ្ធបរិស័ទដាក់នៅនឹងតែម្ដងកម្ពស់ណាកម្ពស់2ម៉ែត្រកន្លះ2ម៉ែត្រកន្លះទាំងជើងក្រមនេះទៀតចូល3ម៉ែត្រដែរណាទាំងធ្នឹមទាំងអីចូល3ម៉ែត្រដែរប៉ុណ្ណាហើយអញ្ចឹងពុទ្ធបរិស័ទយើងចូលរួមឧទាហរណ៍ថា1ម៉ែត្រប៉ុណ្ណឹងអញ្ចឹងយើងដាក់ឈ្មោះពុទ្ធបរិស័ទនៅមុនហ្នឹងបាទយើងឲ្យជាងគេចាត់គេឆ្លាក់ឈ្មោះយើងនៅនឹងតែម្ដងម្ចាស់សទ្ធាប៉ុណ្ណាអញ្ចឹងពុទ្ធបរិស័ទអាចចូលរួមបានហើយលបងនេះមករៀបបាន50ម៉ែត្រជាងហើយអត់ទាន់មានញាតិញោមចូលរួមទេម្យ៉ាងវិញទៀតគោលបំណងនៃការកសាងរបងនេះបន្ទាប់ពីការកសាងគាត់រួចដោយសារវត្តផងយើងជាប់វាលស្រែញាតិញោមឃើញវាលស្រែហ្នឹងទៅហើយផ្លូវនេះយប់ប្រលប់ញោមក្មេងជិះម៉ូតូឆ្វេងឆ្វាត់កាត់នឹងជួនកាលអត់ទាន់ឡើងអានេះវាជិះកាត់ហ្នឹងវាកាត់មកគាត់អាត្មាហ្នឹងចេញទៅក្រៅទៅហើយជួនកាលយើងបើគេជិះធម្មតាវាមិនអីប៉ុន្តែអារម្មណ៍ចេះនឹកឃើញពីណាគេជិះស្អីទេណោះឬក៏ជួនកាលមានចេះចុះអីចឹងជាភ័យចឹងទៅក៏សម្រាប់ចិត្តធ្វើលបងហ្នឹងហើយមួយទៀតគឺគោញោមដាំអីធ្វើអីអត់កើតទេពុទ្ធបរិស័ទអ្នកភ្នំពេញហ្នឹងជួនកាលគាត់ប្រគេនផ្កាមកមិនទទួលរបស់គាត់ថាយើងហ្នឹងរើអើងឬក៏មិនទទួលរបស់គាត់ខាងលោកគាត់អសទ្ធាដល់ពេលយើងយកទទួលមកហើយគ្រប់គ្រងវាបានគោច្រើនពេកគោចូលអនាធិបតេយ្យពេកដល់ចឹងទៅឥឡូវសម្រាប់ចិត្តថាធ្វើលបងហើយពាត់ឲ្យចិត្តយកប្រលប់ឡើងយើងមានដើមឈើដែលយើងដាំហើយហ្នឹងយកប្រលប់ឡើងដល់ប្រសងលោកគង់ស្នាក់អាស្រ័យហ្នឹងឬក៏លោកមកអានសភៅក្រោមដើមឈើហ្នឹងបានដែរព្រោះគោលបំណងអាត្មាធ្វើលបងឲ្យចិត្តទី1ដាំដើមឈើឲ្យបានច្រើនឲ្យបានមួយលប់ឥឡូវឃើញក្តៅហ៎ក្តៅចាស់ហ្មងក្តៅព្រះអង្គឡើងបែកញើសឡើងខ្មៅអស់ហើយញោមហើយគោលបំណងអាត្មាហ្នឹងពេលដែលធ្វើលបងចិត្តអាត្មានឹងដាំដើមឈើឲ្យជាទីរីករាយរបស់មនុស្សនិងទេវតាមិនតែប៉ុណ្ណោះទេយើងដាំដើមឈើមានបែបមានផែនច្បាស់លាស់កន្លែងណាដែលប្រសងអាចគង់ស្នាក់ឬក៏ដាក់កៅអីអានសភៅបានព្រោះខួរក្បាលមនុស្សបើសិនជាគ្រាន់តែកាន់សភៅទៅអានក្នុងបន្ទប់អារម្មណ៍ផ្សេងកាន់សភៅទៅអានកន្លែងធម្មជាតិមានដើមឈើព្រៃព្រឹក្សាហ្នឹងអារម្មណ៍ផ្សឹងណាទទួលបានសមិទ្ធផលផ្សេងយល់ទេដល់អញ្ចឹងទៅអាត្មាគិតថាមនុស្សយើងរស់ត្រូវការធម្មជាតិយ៉ាងដូចនេះទើបអាត្មាធ្វើលបងដាំដើមឈើឲ្យស្អាតមានសុភណភាពប៉ុណ្ណាព្រះអង្គឥឡូវកាត់សង្ឃដីកាព្រះអង្គតិចព្រះអង្គជួយបង្ហាញបន្ទប់ទឹកឃើញបន្ទប់ទឹកសង់ច្រើនថ្ងៃមុនក៏មានសប្បុរសជនគាត់ផ្ដាំថាក្មួយសម្បត្តិជនបានទៅវត្តទ្រាជួយសួរព្រះអង្គរឿងបន្ទប់ទឹកបណ្ណាទំហំបណ្ណាអស់បច្ច័យប៉ុន្មានក្នុងមួយបន្ទប់ចឹងឃើញព្រះអង្គសង់ចឹងណាឥឡូវមុននឹងទៅដល់ព្រះវិហារហើយនឹងជំរាបឈ្មោះសប្បុរសជនដែលគាត់ផ្ញើប្រាក់ផ្ញើបច្ច័យមកផ្សេងនោះបាទចង់ឲ្យព្រះអង្គជួយបង្ហាញបន្ទប់ទឹកបន្តិចហើយចាំនិមន្តទៅខាងលើព្រះវិហារដោយសារនៅនេះក្តៅហើយព្រះអង្គចង់បង្ហាញឲ្យឃើញនៅសមិទ្ធផលដែលសប្បុរសជនគាត់រួមបច្ច័យមកវត្តត្រូវធ្វើអីអញ្ចឹងណាសប្បុរសជនហើយចម្រើនពរញាតិញោមយើងឃើញសកម្មភាពទាំងអស់អាត្មាតាំងពីមកកាន់ការងារនេះអាត្មាប្រយ័ត្នជាងគេរឿងបន្ទប់ទឹកពីមុនមានម្សាហើយប៉ុន្តែដោយសារពីដើមដីវត្តយើងតូច
đầy vọt dương tu chứ nhổm đầy vọt đã đào thà cái là hai ta chứ đào tại đây vọt cái là hai ta dương phải đi tới à tục tức để dương thơ vì muốn nó với nó có đá đầy đào dương phải đi đấy á nè phải đi đấy tục tức nó có đá đấy có sầm lại chất ha ở vài tranh tứ tục tất cha đã cha để dương flop pra để dương flop pra môn ở pe cày một tiết mà có sầm lại chất phải đây phải ấy tới có mà thơ tục tức mày nè ai tục tức nè tiết sao bỏ miền chùm nuông đập tục miền này tha khang pro pram khang tray pram bỏ khang pro pram khang tray pram đó hay tục ní miền lục pra hết mà tục ní thom chừng kì nhìn nhóm còn tha đấy hay tục tức phần cái này hạt ấy có tầm mùi ní thom chừng kì bỏ nhôm tại sao mùi ní cứ mà phơสำหรับชนปีกาแต่ไม่ต้องมีในทางไอชนปีการุ่นโจบานติดเจตมาจากในสมเรียลละจากสมเรียลพอได้ซาเชียงกอดปัญญาไปกอดบานจากนี่จังมาจากในสมเรียลจากสมเรียลต้องนำไปเอาชนปีกากอดปลาบานให้ประตูตึกหนึ่งเตี้ยสาวขอกตัดเวียต่มวยปันตัดหมเวียมาไม้กะละมาไม้กะละประดอยปีไม้ปอตะเลียปอให้ยังเรียบอัดสตมาเพย์บ่เรียบอัดมาเพย์อัดมาเพย์จวบล้อนะบ่เอาบานประตะโบสร้างใส่ซับรูปใบปากกาต่างอันนี้ก็ได้ซาแต่ตึกจัดฟุตบอลสัตว์ยังโจร่วมให้อะไรนี้ก็บานmình những bong thạch ban man bật tốt mình nhìn nhôm trâu bên đấy to tâm xua bỏ tâm miền tờ so cọt và hia sắt bẹt chẳng han bò xuôi đằng bong khơi bò sang song nhôm ai lầnนี้nhôm nộp nộp bánh từ tua bàn pi bật tốt hay nộp khoaผมไปบตบเตี้ยkhoaผมไปบตบเตี้ยจังจำรานปอปดบอสัตว์ขนองนังกระไดประเทศต่างอ้อปะนะโจรวมนะก็สร้างบรรทุกตึกยังนี้ขนมมวยบรรทุก$300ยังมาหอยจังอ้อปอยังก็ตอนเรียบน้ำได้นี่แต่ซาจะทำน้ำสิมังเป็นอะไรยังเรียบน้ำเพลียมสิมังต้องวิซีน้ำจังทำไมถ้าตัวบางกะลักขายต้องจำยังเรียบน้ำแล้วจัดกะลักขายจำปีเป็นไงเจ็ดยังสมัยเรียบน้ำแต่มาดองครั้งนี้เตยล้างซาบตั้งอ้อล้างซาบไปสะอาดพอล้างซาบให้มาเตยเรียบกัดปูจิปีเจ็ดไม่ในถ้าได้ครั้งโปรเซนครั้งเซเนี่ยนะยังเรียบอัดปูจิปีใช่ไหมครั้งนั้นครั้งโปรครั้งนั้นครั้งเซได้แต่มาดองจังนั้นนะปอเอาเป็นนะแต่ยังเรียบอัดลางตามนี่เด็ดเรียบอัดลางตามนี่จังชมุกปดบอสัตยังยกมาด่าในเตียงนึงไงยังยกมาเตียงนึงมองยังด่าในตามหมดประตูปียังยกมาmộtเตียงครั้งมุกได้ใหญ่ไหลอย่างนั้นเอาไปเมียนสปอนเพียบเปลได้ยันโยมมือมาไปน้องเมามาเตียงนั่นคือชูตั้งอ้อมองโยทำไมอย่างนี้ยังเรียบอัดไปนี่เรียบอัดไปนั่งมาดาวในเมามาเตียงทอมนั่นคือสำหรับชูปดบอสัตแต่มาดองโดยถ้าดอกประตูจังก็เมียนชูโนนั่งแต่มาดองบัดด่าเรือประตูไปอะไรพอได้ซาประตูตึกเพชรฉันแกเธอด่าเรือประตูไปด่าชูได้แต่ไล่หนึ่งมุกเป็นอย่างนั้นนะปอจังปดบอสัตยังโจรวมตามสถิเจียเกเจโมดด่าហើយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាអរុក្ខបរមាលាភោការមិនមានរោគជាលាភដ៏ប្រសើរប៉ុណ្ណាការដែលយើងមានអនាម័យល្អទើបមាននៅសុខភាពល្អការដែលយើងអនាម័យល្អទើបមានការរស់នៅនឹងប្រកបដោយសុភមង្គលការរស់នៅនឹងប្រកបដោយសេចក្តីសុខចម្រើនប៉ុណ្ណាអញ្ចឹងគឺការកសាងបន្ទប់ទឹកនេះពិសេសណាស់នៅក្នុងកន្លែងមួយអាត្មាធ្លាប់អានសភៅប៉ិនផ្លេចទៅលោកនិយាយថាគណៈណាដែលបន្ទប់ទឹកហ្នឹងយើងកសាងហើយដែលគេនឹកឃើញចង់ទៅកន្លែងចង់ទៅបត់ជើងទៅប្រើប្រាស់កន្លែងនោះការដែលចង់របស់គេឬក៏គេបំណងទៅកន្លែងនោះយ៉ាងណាអានិសង្ឃបនហ្នឹងគឺវាទ្វេដងមកវិញណាបើទ្វេដងមកវិញបានអានិសង្ឃនៅទៅម្ចាស់ទានយ៉ាងដូចនោះដែរបើដែលតម្រូវការគេចាំបាច់យ៉ាងណាបនកសលនឹងវាហុចមកឲ្យម្ចាស់ទានច្រើនយ៉ាងដូចនោះដែរបើនឹងតកតងជាមួយនឹងសភៅដូចជាស្រីហេតោប្រទេសប៉ុន្តែដូចផ្លេចទៅចំណងជើងប៉ុន្តែលប់អានដូចជា10ឆ្នាំជាងហើយចឹងក៏ផ្លេចចំណងជើងសាធុបើណាឥឡូវដោយព្រះអង្គបានបង្ហាញនៅសមិទ្ធផលជាច្រើននៅក្នុងទីវត្តដែលសមិទ្ធផលទាំងអស់នេះដែលបានលេចចេញជារូបរាងជាបន្តបន្ទាប់អ្នកថតមកក្នុងលោកទៅ
ឈោមក្នុងម្លប់អីអញ្ចឹងគឺបានកើតចេញជាសមិទ្ធផលរូបរាងជាបន្តបន្ទាប់ហ្នឹងគឺកើតចេញពីសទ្ធាជ្រះថ្លានិងការចូលរួមពីពុទ្ធបរិស័ទច្រើនគ្នាហើយនៅគ្រប់កន្លែងមិនថាក្នុងប្រទេសក្រៅប្រទេសជើងវត្តនេះក្តីបាទគឺតាមរយៈការចូលរួមមានកត់មានជាវដីមានការសង់ជារបងជុំវិញវត្តដើម្បីការពារសុខសុវត្ថិភាពរបស់របរក្នុងវត្តថែរក្សានៅបេតិកភណ្ឌឬក៏គរុភណ្ឌនៅក្នុងវត្តផងហើយមានការធ្វើនៅបន្ទប់ទឹកឬក៏យើងហៅថាវច្ចកតហើយអ្វីដែលសំខាន់មួយទៀតគឺការកសាងនៅព្រះវិហារបន្តិចទៀតសប្បុរសជននឹងបានឃើញនៅសមិទ្ធផលដ៏ធំជាងគេបំផុតនៅក្នុងវត្តគឺព្រះវិហារបាទធំហើយឥឡូវនេះគាត់នៅចង់ជម្រាបថាថ្ងៃនេះខ្ញុំកណាខ្ញុំបាទសម្បត្តិជនមកទីនេះគឺនាំយកនៅប្រាក់ឬក៏ថវិកាបច្ច័យលុយកាក់ដែលជាសទ្ធារបស់សប្បុរសជនគាត់ចូលរួមតាំងពីពេលដែលបនដើមខែសិតព្រះសីវលីផងហើយក៏ដូចជាការចូលរួមជាចង្ហាន់ការចំណាយក្នុងបនផងហើយនឹងមានបច្ច័យសម្រាប់ការសាងសង់ផ្សេងជាកត់ឬក៏ជាសមិទ្ធផលមានព្រះវិហារជាដើមក៏នៅជារួមក្នុងនោះក៏ខ្ញុំកណាទទួលបានប្រាក់ឬក៏បច្ច័យពីលោកអបាសកផាន់សូវ៉ាន់បាទនឹងអបាសិកាយីវគឹមអេងបាទនឹងគាត់រស់នៅខាង New York City ខាងសហរដ្ឋអាមេរិកបាទកូនប្រុសផាន់គីមកូនប្រសាស្រីស្ទប់ផានីផាន់ចៅស្រីសូភាយ៉ាផាន់ចៅស្រីជូលីចៅតាផាន់ចៅស្រីអាមេណាចៅតាផាន់ក្មួយប្រុសតារាផាន់នឹងគាត់មានប្រាក់ចូលរួមចំនួនសរុបជារួមសិនគឺចំនួន$550ទេខាងចាំពេលដែលព្រះអង្គមុនទៅលើពហិប្រកេនចំក្រាននឹងបច្ចៈថាបច្ច័យគាត់ចូលធ្វើអីខ្លះហើយគាត់សូមទៅកសលផលបនបាទលោកពូផាន់សវណ្ណនិងអ្នកមេងគឹមអេងយាវគឹមអេងគាត់សូមតំណាងទៅកសលផលបនជូនដល់ញាតិគាត់ដែលស្លាប់នៅក្នុងឆ្នាំ1975ហើយនឹងក្រោយមកញាតិទាំងអស់បាទហើយបន្តមកទៀតក៏មានសប្បុរសជនដែលគាត់នៅ New York City សហរដ្ឋអាមេរិកដែរមានបច្ច័យចំនួនថវិកាចំនួន$110បាទគឺមានលោកអបាសកឆុងយូនិងអបាសិកាឆុងហៀងព្រមទាំងកូនចៅតែហ្នឹងគឺមានបច្ច័យ$110ដែរហើយនឹងមានពុទ្ធបរិស័ទនៅខាង New York City ដដែលតាមរយៈពូសវណ្ណផ្ញើមកបច្ច័យ$60ទៀតចូលស្ពាន់ចូលអីនៅក្នុងនឹងទាំងអស់គឺឧបាសិកាអ៊ូណាគ្រីព្រមទាំងកូនចៅហើយក្នុងនោះពុទ្ធបរិស័ទនៅខាង Illinois សហរដ្ឋអាមេរិកបច្ច័យគាត់សិតតែធ្លាប់ចូលមកហើយប៉ុន្តែនៅសេសសល់បច្ច័យចំនួន$80ទៀតមិនអស់ចិត្តមិនអស់អាឡ័យក៏យកមកបន្ថែមក្នុងការចូលតបូលព្រះវិហារបន្តទៀតបាទគឺបងស្រីសូដាវីគឹមបាទហើយនឹងលោកពូនិស័យគឹមបាទហើយសរុបតមកទៀតគឺលោកពូកាំងឡៃអ៊ីមនិងអ្នកមីងវ៉ាន់នីងារព្រមទាំងកូនចៅគាត់នៅខាងទីក្រុង Charlotte រដ្ឋ North Carolina សហរដ្ឋអាមេរិកក៏ធ្លាប់ចូលបច្ច័យមកហើយបងចូលហើយឥឡូវគាត់ចូលទៀតថែមទៅសល់មកដើម$300អូសាធុបាទហើយបន្តមកយ៉ាកណាភ្ញាក់ព្រើនមកទៀតគឺមានបច្ច័យលោកពូនៅខាងសហរដ្ឋអាមេរិកដែរបាទលោកពូ Henry San លោកពូ Henry San និងអ្នកមីង Linda San នៅសហរដ្ឋអាមេរិកនឹងគាត់ចូលមានបច្ច័យគាត់ចំនួន$110ដែរបាទហើយបន្តមកទៀតមានពុទ្ធបរិស័ទសប្បុរសជននៅខាងទីក្រុង Brisbane រដ្ឋ Queensland សហរដ្ឋអូស្ត្រាលីនៅទីក្រុង Brisbane រដ្ឋ Queensland ប្រទេសអូស្ត្រាលីហ្នឹងគឺបច្ច័យរបស់អ៊ំទាំងអស់គ្នាពុទ្ធបរិស័ទនៅខាងអូស្ត្រាលី Queensland ហ្នឹងគឺមានចំនួន$430បាទហើយជារួមបន្តមកមានពុទ្ធបរិស័ទនៅខាងសហរដ្ឋអាមេរិកបច្ច័យ$150មកទៀតមានបងស្រីអុកញឹមសម្បុននិងកូនចៅបងស្រីផាកយ៉ងនិងកូនចៅបងស្រីកៅស៊ីណាតនិងកូនចៅបងស្រីជេងឃីមនិងកូនចៅបងស្រីអុកសំណីនិងកូនចៅប្អូនស្រីហេងសាអឹមនិងប្តីខុតរួននិងកូនចៅបងស្រីហេងហួននិងប្តីពេជ្រខួននិងកូនចៅបងស្រីយឿមកឹមហួរនិងកូនចៅប្អូនប្រុសអុកសំភារនិងគ្រួសារសរុបទៅរួម$150ខ្ញុំហៅបងប្អូនតាមកត់មកទេគិឡូទៅហៅប្អូនយូរអីក៏ប្អូនចាស់ជាងអីហើយជាចុងក្រោយគឺអ៊ំស្រីនៅខាងប្រទេសអូស្ត្រាលីទីក្រុងស៊ីដនីបាទអ៊ំស្រីច័ន្ទឌីសៀវនិងក្រុមគ្រួសារបងប្អូនកូនចៅគាត់មានបច្ច័យចំនួន$200ដែរនេះសរុបជារួមទៅគឺ$7,200សម្រាប់បច្ច័យវត្តទ្រាឥឡូវព្រះអង្គនិមន្តទៅខាងលើព្រះវិហារដើម្បីឲ្យពុទ្ធបរិស័ទគាត់បានឃើញព្រះវិហារផងហើយកណាសូមប្រវល់ណាបច្ច័យអីនៅលើទីនោះផ្ទាល់តែម្ដងដើម្បីលំអិតបច្ច័យថាគាត់ចូលផ្នែកណាណាបងហ្នឹងហើយក៏ឆ្លៀតឱកាសហ្នឹងក៏អរគុណច្រើនញាតិញោមយើងហើយក៏សូមចម្រើនពរញាតិញោមយើងបច្ចៈសាថ្មី
នឹងពេលនេះដល់ពុទ្ធបរិស័ទយើងក្នុងនិងក្រៅប្រទេសផងប៉ុណ្ណាបាទមេត្តាចូលរួមក៏ដូចជារបងក្នុង1ម៉ែត្រហ្នឹង$100ឬក៏បន្ទប់ទឹកមួយបន្ទប់$300បើហើយជាពិសេសហ្នឹងគឺនៅក្នុងខែ7ហ្នឹងខ្ញុំកណាអាត្មាភាពត្រូវប្រក់ដំបូលព្រះវិហារ កណា ជាការចាំបាច់បន្ទាន់ប៉ុណ្ណាហេតុអីបានអាត្មាប្រើពាក្យថាចាំបាច់ហើយបន្ទាន់ទៀតដោយសារពីដានយើងចាក់ចោលវា3ឆ្នាំហើយបើចាក់ចោល3ឆ្នាំហើយអញ្ចឹងយើងអត់អាចបន្តទុកចំហឲ្យពីដានហ្នឹងត្រូវទឹកដើម្បីជ្រាបទឹកចឹងទៀតទេប៉ុណ្ណា កណា បើអញ្ចឹងចំណែនពរញាតិញោមថាយើងត្រូវការបច្ច័យដើម្បីប្រក់ដំបូលព្រះវិហារព្រោះបើយើងទុកចំហមួយឆ្នាំនេះទៀតវាអាចជ្រាបទឹកខូចពីដាន កណា បើដល់ខូចពីដានគុណភាពព្រះវិហារវាសោយដល់អញ្ចឹងចំណែនពរញាតិញោមយើងជាចាំបាច់មែនតើប៉ុណ្ណាចូលរួមដំបូលព្រះវិហារគិតជាក្បឿងប៉ុណ្ណាគិតជាក្បឿង1ម៉ែត្រការ៉េ$40000រៀលស្មើនឹង$10បើអញ្ចឹងញាតិញោមអាចចូលរួមបានគ្រាន់តែក្បឿងណាញោមគិតតែថ្លៃក្បឿងទេបើនៅថ្លៃដែកហ្នឹងមកដើម$20000រៀលដៃដែលយើងត្រូវទិញផ្សារហ្នឹងដៃអាណែងដៃដាណៃហ្នឹងដៃដាណៃហ្នឹងមកដើម$20000រៀលហើយក្បឿង1ការ៉េ$40000រៀលបើអញ្ចឹងពុទ្ធបរិស័ទអាចចូលរួមតាមសទ្ធាជ្រះថ្លារៀងខ្លួនតិចតួចត្រួយដើងអីយ៉ាងណាហ្នឹងគ្រប់ជូននៅច្រើនព្រះវិហារប៉ុន្មានឆ្នាំហើយបងវិហារព្រះវិហារនេះ11ឆ្នាំហើយ11ឆ្នាំហ្នឹងញោមអូខ្យល់លហើយស្រួលចោលល្វើយហ្មងបាទវត្តនៅជើងភ្នំផងហើយដល់មកទីខ្ពស់ចេះទៀតលហើយ11ឆ្នាំបងព្រះវិហារយើងនេះ11ឆ្នាំហើយហើយយើងនៅឃើញនេះស្នាមជ្រាបទឹកញោមឃើញស្នាមជ្រាបទឹកឯងដោយសារភ្លៀងស្រក់មកដល់ទាំងអស់ដល់ហ្នឹងហើយស្នាមជ្រាបទឹកអាត្មាឃើញអាត្មាពងតភ័យព្រួយបារម្ភអត់ចង់ឲ្យជ្រាបទឹកមកភាសានឹងទៀតទេតែជ្រាបទឹកមកភាសានឹងទៀតខូចពីដានហ្នឹងអញ្ចឹងណាអញ្ចឹងចង់ចម្រើនពរញាតិញោមពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសទាំងអស់ប៉ុន្តែចូលរួមជួយផងតាក់តងជាមួយនឹងដំបូលព្រះវិហារហ្នឹងបាញ់គុំព្រះដែលមានប្រភពទីតាមពុទ្ធេរតនំបណៃតាំងការគោរពចំពោះព្រះពុទ្ធសូមឲ្យមានដេជះអ៊ីតាមបធម្មេរតនំបណៃតាំងការគោរពចំពោះពធសូមឲ្យមានបញ្ញាសង្ឃអ៊ីតាមបសង្ឃេរតនំបណៃតាំងការគោរពចំពោះព្រះសង្ឃសូមឲ្យមានដេជះបុណ្យបារមីដូចសេចក្តីបំណងប៉ុណ្ណាសូមឲ្យមានភោគទ្រព្យមានលៀបមានជ័យសូមអនុមោទនីសាធុព្រះអង្គមិនគង់លើនេះកណាសូមអនុញ្ញាតអង្គុយចិត្តណានឹងចាស់និស័យតនៈអាត្មានៅនេះព្រះអង្គមានកម្រាសប្បុរសជនបានទស្សនាបានមើលវីដេអូឃើញហើយមិញហើយបើពីសមិទ្ធផលខាងព្រះវិហារហ្នឹងឃើញថាបាន11ឆ្នាំណាបង11ឆ្នាំខំខ្លាចអត់អីបងអូខ្លាចលោកគ្រូខ្លាចក៏ដាក់កម្លាអញ្ចឹងអញ្ចឹងបើឃើញថាសមិទ្ធផលនេះចូល10ឆ្នាំជាងហើយដោយសារការខ្វះខាតនៅពុទ្ធបរិស័ទជើងវត្តគ្នាតិចហើយខោចបច្ច័យអញ្ចឹងទៅក៏អាស្រ័យនឹងពុទ្ធបរិស័ទទីចិត្តទីឆ្ងាយជាប់និស្ស័យក្នុងការចូលនៅសមិទ្ធផលផ្សេងហើយបានមកប៉ុណ្ណេះប៉ុន្តែអ្វីដែលព្រះអង្គបារម្ភគឺដោយព្រះអង្គសង្ឃនិកាយអញ្ចឹងគឺបារម្ភទៅលើព្រះវិហារនេះយើងអត់ទាន់បានប្រក់ដំបូលណាមួយយើងចងដែកដៃអាណែងហៅជាងអីកាលណាតាភ្លៀងមកវាត្រូវរបស់អស់ហ្នឹងទៅក៏វាកើតទៅជាច្រេះពុកផុយជាពិសេសគឺពីដានតែម្ដងដោយសារភ្លៀងមកគឺដក់ទឹកដក់ត្រាំយូរទៅវាអាចជ្រាបទឹកជ្រាបអីអញ្ចឹងឡើងស្លាយឡើងអីវាខូចគុណភាពសំណង់តែបើយើងដាក់ដំបូលហើយប្រក់ហើយអស់អារៀបកាឡាអត់ការោចាក់ក្បាច់ចាក់ពុំអីយើងម៉ោងណាថ្ងៃណាតាមក្រោយក៏បានអីទេបាទឥឡូវសប្បុរសជនទាំងអស់គ្នាជាទីគោរពស្រឡាញ់បានមកឃើញពភៈព្រះអង្គសេងដាត្រូវណាព្រះអង្គពនាមអ៊ំគាត់ស្គាល់ពនាមព្រះអង្គគង់ជាប្រជាអធិការវត្តសម្រាប់វត្តធម្មរតនសោភាហៅវត្តត្រាស្ថិតនៅក្នុងភូមិអីបងភូមិត្រាត្បូងភូមិស្រែថ្មីស្រុករលៀបអៀខេត្តកំពង់ឆ្នាំងកណាព្រះអង្គហើយឥឡូវនេះព្រះសង្ឃគង់ប្រមាណអង្គព្រះអង្គនៅក្នុង
ngày môn nắng ai lúc srop sai spi bà ông សាអូលៀងកើនជាង កើngày sa buông ngày môn buông ông buông ngày bon nó កណាបងកណា buông ngày bon nắng buông ông bà nè bà chẳng nhiệt nhôm bật bà sát dương khởi nhé còn là tha dương chlong cọt hơi bớp ngày chlong cọt nắng miền hai đã nè để buộc mây nắng mình men chia cầm rong buông du ấy mình nè nó còn mà xóm tập đi ngày môn này mà xóm búa កណា mà xóm búa mà búa từ một đòn hay bay nè tiết cứ buông một lường miền này theo môn mà tốt mền vậy tham ấy chứ cầm rong nắng nè tặng bay nó buông một lường đi phần đó buông một lường có sna xóm buông là hậu tem một đòn nâng à buông một lường có sna xóm buông là hậu tem một đòn ទៅគំ ដល់ ខានកាមេរ៉ាមែនម្ដង có sna xóm buông mà là hậu lấy bàn thay buông ông tiền កណា bỏ srop về để cất dương miền á កណាបងកណា បាទ បានគាត់គង់នៅអត់អីទេឥឡូវនេះឆ្លៀតដោយសារបានជំរាបបច្ច័យដែលពុទ្ធបរិស័ទសប្បុរសជនគាត់ផ្ញើមកតាមរយៈខ្ញុំតាមរយៈក្រុមការងារសម្បត្តិជនហើយខ្ញុំសូមជារួមដោយសារព្រះអង្គម៉ោង2ដូច bỏ មានកិច្ចត្រូវទៅនិមន្តនៅចូលរួមកម្មវិធីបុណ្យបូជាប្រសពនៅវិញដូច្នេះហើយក៏មិនងាយនឹងបានមកខ្ញុំស្វះស្វែងល្មមតែរមជោបាយបានមករួចអញ្ចឹងឥឡូវនេះសរុបជារួមក្នុងមួយវីដេអូនេះទាំងអស់ណាសម្រាប់ជនខុសត្រូវអីក៏អធិស្ឋានអភ័យទោសបច្ច័យលុយកាក់ពីក្នុងប្រទេសក្រៅប្រទេសគ្រប់កន្លែងមកពីមុនបានចូលមកខ្លះហើយឥឡូវនេះមកលើកនេះសរុបទៀតបើមានក្រោយមកទៀតខ្ញុំនឹងមកទៀតមករហូតបាទជានិស័យបុណ្យដែលថាឲ្យតែទៅធ្វើបុណ្យមិនថាក្នុងវត្តមិនថាចែកទានទៅអ្នកខ្សត់ខ្សោយខ្វះខាតទេគឺសប្បាយចិត្តបងណា បានមកស្ដាប់ព្រះអង្គសង្ឃដីកាផងឥឡូវនេះកណាប្រគេនពីឈ្មោះនិងបច្ច័យដែលពុទ្ធបរិស័ទឥឡូវនេះសូមដំបូងគេគឺពីពុទ្ធបរិស័ទនៅខាង New York City ខាង New York City សហរដ្ឋអាមេរិកទីក្រុង New York នោះគឺដំបូងគេ$550មានលោកពូឬក៏ហៅថាឧបាសកផាន់សូវ៉ាន់បាទគោរពជំរាបសួរលោកពូសូវ៉ាន់បាទនឹងឧបាសិកាយីវគឹមអេងហើយនឹងមានកូនគាត់កូនប្រុសផាន់គឹមកូនប្រសាស្រីស្ទឹបផាន់នីផាន់ចៅស្រីសូភាយ៉ាផាន់ចៅស្រីជូលីចៅតាផាន់ចៅស្រីអាមេណាចៅតាផាន់និងក្មួយប្រុសតារាផាន់នឹងមករង្វង់ក្រុមគ្រួសារគាត់ហ្នឹងកណានឹងបែងចែកថាបច្ច័យ$550ហ្នឹងធ្វើអីខ្លះទី1ចូលសសរកត់មួយដើម$300ណាបងណាចាំកណាសរុបមកវគ្គដាក់ចូលគ្នាហ្មងហើយចូលសសរកត់មួយដើម$300ចូលចង្ហាន់កាលថ្ងៃបនដែលកណាតេមកតេមកប្រាប់ចង្ហាន់មកតុក$50អញ្ចឹងឲ្យព្រះអង្គចាត់ចែងគ្រប់ចំនួនចង្ហាន់ទៅហើយចាំយកបច្ច័យមកប្រគេនលោកពូអ្នកមេចង្ហាន់មកតុក50ពីរតុកហ្នឹងអស់$100អនុមោទនាបុណ្យផងហើយចូលស្ពាន់ដែលចូលស្ពាន់សិតព្រះសីវលីនឹងគឺចំនួន10គីឡូក្រាមស្ពាន់ក្នុង1គីឡូ$10 10គីឡូក្រាមស្ពាន់ហ្នឹងគឺ$100អញ្ចឹងចូលសសរកត់មួយដើម$300ចូលចង្ហាន់ពីរតុក$100ចូលសិតព្រះសីវលីស្ពាន់10គីឡូ100ទៀត$500នៅសល់50ទៀតលោកពូអ្នកមេងឧបត្ថម្ភដល់ក្រុមការងារសម្បត្តិជនសាធុចឹងសូមអរគុណដល់លោកពូអ្នកមេងអញ្ចឹងបច្ច័យដែលចូលវត្ត$500ណាបងណាគណៈដាក់មកវគ្គកុំឲ្យច្រឡំហើយសូមឧទ្ទិសកុសលផលបុណ្យនេះដល់ញាតិទីការរបស់លោកពូអ្នកមេងលោកពូផាន់សូវ៉ាន់និងអ្នកមេងយីវគឹមអេងដែលនៅខាងញូវយ៉កបាទញាតិរបស់គាត់នៅទីចិត្តទីឆ្ងាយសូមឲ្យបានមកទទួលកុសលផលបុណ្យជាពិសេសញាតិដែលស្លាប់ក្នុងជំនាន់សង្គ្រាមមុនសង្គ្រាមក្នុងសង្គ្រាមក្រោយសង្គ្រាមអីទាំងអស់អញ្ចឹងបច្ច័យលោកពូអ្នកមេង1 2 3 4 5កណាសុំនេះសិនគឺ$500សម្រាប់ចូលវត្តលោកពូអនុមោទនាបុណ្យលោកពូអ្នកមេងបាទនេះ$500សសរកត់$300បាទសសរកត់$300កណាសូមដាក់ទីនេះហើយ100នេះគឺចូលចង្ហាន់2តុក$100ហើយ100នេះគឺចូលស្ពាន់សិតព្រះសីវលី10គីឡូក្រាមបាទសូមលោកពូផាន់សូវ៉ាន់និងអ្នកមេងយីវគឹមអេងព្រមទាំងកូនចៅក្មួយអីទាំងអស់របស់លោកពូអ្នកមេងនៅញូវយ៉កCity បាទសូមជ្រះថ្លាអនុមោទនីហើយកណាសូមបន្តមកទៀតតាមរយៈពីលោកពូសវណ្ណដែរដែលគាត់មានញាតិបងប្អូនគាត់ចូលដែរគឺបច្ច័យ$110សាធុកណា$110ហ្នឹងកណារាប់ជារួមដែលគាត់ផ្ញើមក$110ពីខាង New York City ដែរលោកឧបាសកឆុងយូ
និងឧបាសិកាឆុងហៀងព្រមទាំងកូនចៅក៏ចូលស្ពាន់10គីឡូចូលស្ពាន់សម្រាប់សិទ្ធព្រះសីវលីចំនួន10គីឡូស្មើនឹង$100បាទលោកឧបាសកឆុងយូបាទហើយលោកពូឬក៏លោកអ៊ំឆុងយូហើយនឹងអ៊ំស្រីឆុងហៀងបាទអ៊ំអើយទទួលបន់ហើយសូមឧទ្ទិសបន់ដល់ញាតិបុព្វការីជនរបស់អ៊ំផងនេះបច្ច័យ$100ចូលស្ពាន់10គីឡូក្រាមសូមអ៊ំជ្រះថ្លាដើម្បីសិទ្ធព្រះសីវលីសូមអនុមោទនាសាធុចូលនៅទីនេះហើយ$10ទៀតឧបត្ថម្ភឲ្យប្អូនសម្បត្តិជនក្រុមការងារអរគុណដល់លោកអ៊ំប្រុសអ៊ំស្រីជាបន្តមកទៀតបច្ច័យពី New York City ដដែលមាន3ផ្នែកណាបងណាគឺឧបាសិកាអូណាគ្រីគាត់មានប្រាក់គាត់$60ឧបាសិកាអូណាគ្រីព្រមទាំងកូនចៅគោរពជំរាបសួរដល់ម៉ាអ៊ំបាទហ្នឹងគឺគាត់មានប្រាក់$60ចូលស្ពាន់សិទ្ធព្រះសីវលី$50អញ្ចឹងកណាអត់មានកដាស់រាយកណាដាក់ជាប្រាក់ខ្មែរដូចគ្នាណាបង200000 150000 100000 150000 20000ខ្លាចផាតបងណាអញ្ចឹងឧបាសិកាអូណាគ្រីព្រមទាំងកូនចៅនៅ New York City 20000សិទ្ធជាវស្ពាន់5គីឡូដើម្បីសិទ្ធព្រះសីវលីបាទសូមឧបាសិកាអ៊ំស្រីបាទនិងកូនចៅជ្រះថ្លាត្រេកអរអនុមោទនាសូមឲ្យបានចំណែកបន់បានសុខរួចផុតចាក់ទុក្ខហើយសូមឧទ្ទិសបន់ដល់ញាតិបុព្វការីជនគាត់ផងនៅ$10ទៀតឧបត្ថម្ភឲ្យប្អូនសម្បត្តិជនក្រុមការងារគោរពអរគុណដល់ម៉ាអ៊ំបាទហើយឥឡូវនេះជាបន្តពីខាង New York City 3ក្រុមមិញណាបងណាបាទអញ្ចឹងមកខាងIllinois បាទសប្បុរសជននៅខាងទីក្រុង Illinois គាត់ចូលច្រើនកន្លែងណាមកហ្នឹងក៏ធ្លាប់ចូលហើយដែរតែឥឡូវគាត់នៅសល់បច្ច័យ$80ហ្នឹងគឺបន្ថែមមកចូលដំបូលព្រះវិហារត្រូវហ្មងបាទត្រូវអពងបារម្ភអង្គពងបារម្ភអញ្ចឹងគឺបងស្រីសូដាវីគឹមហើយនឹងលោកពូនិស័យគឹមបាទនឹងញាតិបងប្អូនគាត់ច្រើនឈ្មោះផ្សេងទៀតអត់សម័យនៅខាង Illinois ហ្នឹងសូមឲ្យបានទទួលនៅកុសលផលបុណ្យទាំងអស់គ្នាបានលើឈ្មោះឲ្យសូមឲ្យបានជ្រះថ្លាត្រេកអរអនុមោទនាបុណ្យសូមអនុមោទនាចូលបច្ច័យ$80កណាដាក់ប្រាក់ខ្មែរ80មក320,000 $320,000 $80អញ្ចឹង50000 100000 15 20 25 30 32បង$320,000បាទបងស្រីសូដាវីគឹមហើយនិងលោកពូនិស័យគឹមសប្បុរសជននៅខាងទីក្រុង Illinois បាទបច្ច័យ$320,000ស្មើនឹង$80ចូលប្រក់ដំបូលព្រះវិហារសូមឲ្យបានផលបុណ្យទាំងអស់គ្នាអនុមោទនាហើយសូមឧទ្ទិសបុណ្យឲ្យញាតិបុព្វការីជនរបស់គាត់ផងដែលចែកឋានទៅបាទជាបន្តមកទៀតសប្បុរសជននៅខាងទីក្រុង Charlotte រដ្ឋ North Carolina លោកពូចិត្តបនចិត្តធរអ្នកមានចិត្តបនចិត្តធរគាត់ធ្លាប់ចូលបច្ច័យហើយដែរណាបងគឺលោកពូកាំងឡាយអ៊ីមដែលកណាចូលថាមិញបានសសរមួយហើយឥឡូវនេះឈ្មោះគាត់ហ្នឹងគឺសសរទី2សសរគាត់តែកក់ព្រះអង្គទុកណាពីមុនគាត់ចូលចង្ហាន់ថ្ងៃបុណ្យអីមុនថ្ងៃបុណ្យណាកណាមកអញ្ចឹងលោកពូកាំងឡាយអ៊ីមបាទគ្រប់ជំរាបសួរលោកពូកាំងឡាយអ៊ីមអ្នកមេងវ៉ាន់នីងាព្រមទាំងកូនចៅដែលរស់នៅទីក្រុង Charlotte រដ្ឋ North Carolina សហរដ្ឋអាមេរិកគាត់មានបច្ច័យចំនួន$300ដើម្បីចូលសសរកត់មួយដើម3កម្ពស់3ជាន់មួយជាន់100អញ្ចឹងទៅ3ជាន់300លោកពូអ្នកមេងបច្ច័យលោកពូអ្នកមេងនេះ$300ថែមមកឥឡូវដល់វត្តហើយបាទសូមលោកពូកាំងឡៃអ៊ីមអ្នកមេងវ៉ាន់នីងានិងកូនចៅជ្រះថ្លាត្រេកអរអនុមោទនាបុណ្យសូមអនុមោទនាសូមឲ្យបានបុណ្យជូនដល់អ៊ំមេងពូនៅ Charlotte ទាំងអស់គ្នាបានមើលឃើញបានចំណែកបុណ្យពីអ្នកមេងលោកពូស្មើគ្នាឲ្យបានសុខរួចផុតចាក់ទុក្ខហើយទៅបុណ្យជូនដល់ញាតិបុព្វការីជនរបស់គាត់ផងគណៈដាក់ចូលទៀតជាបន្តមកទៀតបាទសប្បុរសជននៅខាងសហរដ្ឋអាមេរិកគឺលោកពូ Henry San និងអ្នកមេង Linda San គាត់មានប្រាក់គាត់$110លោកពូអ្នកមេងលោកពូ Henry San លោកពូ Henry San និងអ្នកមីង Linda San ប្រាក់គាត់$110គាត់ចូលសិទ្ធព្រះសីវលី5ស្ពាន់
5 គីឡូក្រាម$50ហើយចូលចង្ហាន់មកតុកថ្ងៃធ្វើបន់ដែលកណាបានកត់ព្រះអង្គទុកហ្នឹងគឺ50ទៀតស្មើនឹង$100ចឹងលោកពូ Henry San និងអ្នកមីង Linda San នៅខាងសហរដ្ឋអាមេរិកលោកពូអ្នកមីងនិងកូនចៅកូនក្មួយលោកពូអ្នកមីងបច្ច័យលោកពូអ្នកមីងបានដល់វត្តទ្រាហើយបាទសូមជ្រះថ្លាអនុមោទនាទទួលចំណែកបន់ទិបន់ជូនដល់ញាតិបុព្វការីជនដល់គាត់ផងហើយនៅសល់$10ទៀតជួយឧបត្ថម្ភសហយរបស់ក្រុមការងារបងប្អូនសមត្ថជនគ្រប់អរគុណដល់លោកពូអ្នកមីងបាទហើយបច្ច័យគាត់ដែលផ្ញើមកមានអត់ទៅវត្តផ្សេងអ្នកកណាបានចាត់ចែងទៅវត្តកោដូនតីវត្តអីវិចុះសមាចាតាមការគួរឥឡូវនេះដល់បច្ច័យពុទ្ធបរិស័ទនៅខាងទីក្រុង Brisbane បាទ Brisbane ហើយនឹងនៅខាងរដ្ឋ Queensland ប្រទេសអូស្ត្រាលីគាត់មានប្រាក់ចំនួន$430ចូលនៅក្នុងវត្តនេះហើយដើម្បីឲ្យទឹកបន់ជូនដល់ញាតិបុព្វការីជនរបស់គាត់ផងហើយអមដោយសារឈ្មោះអមអត់ប្រកាសនៅក្នុងវីដេអូនេះទេប៉ុន្តែកត់ឈ្មោះអមកត់ឈ្មោះបុព្វការីជនរបស់អមព្រះអង្គបាំងស្គលដើម្បីឧទ្ទិសកុសលផលបុណ្យជាបន្តបន្ទាប់ខ្ញុំសូមគោរពអរគុណដល់អមម្ចាស់ប្រាក់ម្ចាស់សទ្ធានៅខាងទីក្រុង Brisbane អមពងមើលវីដេអូឃើញអមសប្បាយចិត្តអមអើយទទួលយកបុណ្យណាអមនៅខាង Brisbane រដ្ឋ Queensland ប្រទេសអូស្ត្រាលីបច្ច័យអមជាង$1000ទៅគ្រប់តវត្តហ្នឹងបាទគ្រប់តវត្តឲ្យតែមានបុណ្យមានទានតែងតែមានវត្តមានអមវត្តទៅវត្តក្រាំងលាវក៏គាត់ចូលបច្ច័យបុណ្យនៅវត្តនេះផងទៅវត្តប្រក់កបឿងនៅខាងព្រៃវែងសាលាបល័យផងពីមុនចូលព្រះបញ្ចុះសីមាគឺគាត់តែងចូលរួមឥឡូវថ្ងៃនេះសូមមកអមបានជ្រះថ្លាត្រេកអរនឹងផលបុណ្យអមមកទឹកដីវត្តក្រាំងលាវហៅនៅជើងភ្នំក្រាំងដីមាសច្រឡំក្រាំងលាវវត្តទ្រាវត្តច្រើនពេកចូលវត្តចង់ច្រឡំអញ្ចឹងបច្ច័យអមចូលវត្តទ្រាហ្នឹងគឺ$430ណាអម$430ហ្នឹងគឺគាត់ចូលប្រាក់ដំបូលព្រះវិហារមានជារួមនៅដំបូលព្រះអង្គធម្មតាមានក្បឿងមានដែកដៃអាណែងហោជាងអីទាំងអស់ព្រះអង្គចាត់ចែងចុះមានចំនួន$400អញ្ចឹងសុំ$400 1 2 3 4បាទ$400អមនេះបច្ច័យពីអមខាង Brisbane Queensland ណាអមញ៉ាំមួយយកបនអមតាំងប្រមាណឈ្មោះប្រមាណគ្រួសារដែលគាត់ឲ្យខ្ញុំមានហើយនឹងមានសប្បុរសជនគាត់ក៏មានឈ្មោះនៅទីនេះព្រះអង្គនឹងទទួលឲ្យបាំងស្គរនេះបច្ច័យ$400នៅទីនេះសូមឲ្យអមខាង Brisbane Queensland ដែលចូលប្រាក់ដំបូលព្រះវិហារមានក្បឿងមានដែកហោជាងដៃអាណែងអីបានជ្រះថ្លាត្រេកអរផលបុណ្យសូមឲ្យបានសុខរួចផុតចាកទុកនៅអំណាហើយសូមឧទ្ទិសបុណ្យជូនញាតិបុព្វការីជនជាដូនជាតាញាតិរបស់អមទាំងអស់គ្នាផងដែរសូមអនុមោទនាអមមេងពូនៅខាង Brisbane ទាំងអស់ខាង Queensland ទាំងអស់គ្នាខាងប្រទេសអូស្ត្រាលីទាំងអស់គ្នាបាទសូមអនុមោទនា$400 1 2 3 4កណាសូមដាក់ចូលបច្ច័យទៅក្នុងនេះហើយនៅ$30ទៀតចូលប្រគេនបច្ច័យ4ព្រះអង្គគ្រូបច្ចាតិកាវត្តព្រះអង្គសេងតាសាធុញោមសាធុញាតិញោមជួយបច្ច័យ4ព្រះអង្គផងអង្គបានបច្ច័យទៅគាត់បានពូបច្ច័យនេះសាបច្ច័យសាងសង់ទេក៏សាងក៏អីព្រះអង្គអត់ហ៊ានប៉ះពាល់ឯងមានជីមានឈ្មោះដើម្បីសាងសង់ក្នុងវត្តពាក្យថាបច្ច័យ4គឺសម្រាប់ព្រះអង្គផ្ទាល់ខ្លួនចង់ឆាន់ភេទជ្ជៈចង់ឆាន់ចង្ហាន់ចង់ចំណាយអីផ្សេងផ្ទាល់ខ្លួនបានព្រះអង្គហ៊ានដកចាយបច្ច័យ4ឬក៏បច្ច័យបាំងស្កលគឺបច្ច័យប្រគេនទៅព្រះសង្ឃដោយឡែកបច្ច័យសម្រាប់សាងសង់គឺព្រះអង្គអត់ដកទេមិនមែនថាចូលមកវត្តចឹងដឹងព្រះអង្គយកទៅប្រើប្រាស់គឺប្រើប្រាស់ក្នុងន័យដែលពុទ្ធបរិស័ទចូលមកបើប្រើប្រាស់ខុសពីហ្នឹងគឺព្រះអង្គអត់អាចប្រើប្រាស់បានទេហើយយកទៅមានគណៈកម្មការអាចារ្យដឹងឮមានបញ្ជីស្នាមអីត្រឹមត្រូវទៀតហ្នឹងគាត់នៅជំរាបបាទហើយដោយឡែកបច្ច័យ4ចេះមានន័យថាប្រគេនមកព្រះអង្គផ្ទាល់ព្រះអង្គចង់ទិញភេទជ្ជៈឆាន់ចង់ទិញអីក៏បានចង់ប្រើធ្វើអីក៏បាននេះជាបច្ច័យរបស់ព្រះអង្គផ្ទាល់អញ្ចឹងសប្បុរសជនខ្លះគាត់ឆ្ងល់ថាចុះបច្ច័យសាងសង់នេះបច្ច័យ4នេះបច្ច័យបាំងសកលនេះគឺប្រគេនព្រះអង្គអញ្ចឹងអមនៅខាង Brisbane ប្រគេនបច្ច័យ4ព្រះអង្គ$30 120000អញ្ចឹងខ្ញុំកណាដាក់ចូលក្នុងផ្នែកមកជាខាងនេះដោយសារដឹងថាបច្ច័យ4ពវណ្ណាបច្ច័យ4ព្រះអង្គនឹងពវណ្ណាជារួមហើយនៅមានពុទ្ធបរិស័ទខាងសហរដ្ឋអាមេរិកដែរច្រើន9ឈ្មោះមានប្រាក់ចំនួន$150មាន$150ហ្នឹងគឺពុទ្ធបរិស័ទទី1មានបងស្រីអុក
ញឹមសម្បុនបាទគាត់ចូលគ្រប់តែកន្លែងដែរពួកគាត់គ្រប់តែវត្តអត់តែមានបុនបងស្រីអុកញឹមសម្បុននិងកូនចៅបងស្រីផាកយ៉ងនិងកូនចៅបងស្រីកៅស៊ីណាតនិងកូនចៅបងស្រីជេងឃឹមនិងកូនចៅប្អូនស្រីអុកសំណីនិងកូនចៅប្អូនស្រីហេងសាអឹមនិងប្តីឈ្មោះខុតរួននិងកូនចៅបងស្រីហេងហួននិងប្តីពេជ្រខួននិងកូនចៅបងស្រីយឿមកឹមហួរនិងកូនចៅប្អូនប្រុសអុកសំភារនិងគ្រួសារសរុបពួកគាត់ទាំងអស់គ្នាម្ចាស់សទ្ធាបាទខ្ញុំហៅបងហៅប្អូនតាមដែលកត់មកដែរដឹងថាអាយុប្រហែលហើយអញ្ចឹងសរុបប្រាក់មានចំនួន$150បាទក្នុង$150ហ្នឹងគឺមានបច្ច័យសិទ្ធព្រះសីវលីចំនួន1009គីឡូក្រាមស្មើនឹង$90ហើយនឹងបច្ច័យចូលចង្ហាន់ថ្ងៃបុណ្យ$40ចូលចង្ហាន់គ្រឿងបរិក្ខារដែលគណៈបានពិតព្រះអង្គហ្នឹង40បូកចូលគ្នាទៅគឺ$130 130គឺ30 120000ហើយបច្ច័យ100ណាបងអញ្ចឹងអ៊ំបងមីងពូនៅសហរដ្ឋអាមេរិកដែលបានអានឈ្មោះបាញ់មិញហ្នឹងបាទគឺបច្ច័យចំនួនសិទ្ធព្រះសីវលី$90ចូលចង្ហាន់បរិក្ខារផ្សេង40ទាំងអស់130បាទនេះ$100ហើយនេះ120000ទៀត$30 $130សូមជ្រះថ្លាត្រេកអរអនុមោទនីសូមឧទ្ទិសបុណ្យជូនដល់ញាតិគាត់ផងហើយ$20ទៀតឧបត្ថម្ភសហុយដល់ក្រុមការងារសម្បត្តិជនគោរពអរគុណដល់បងម្ចាស់សទ្ធាទាំងអស់គ្នាហើយបន្តចុងក្រោយគឺចុងក្រោយតែវត្តនេះនៅវត្តផ្សេងទេបងមានច្រើនវត្តទៀតពងឆ្នាំងថ្ងៃនេះកណាមកច្រើនវត្តបានវត្តនេះប្រហែលជា5វត្តអូហើយអញ្ចឹងបច្ច័យពីពុទ្ធបរិស័ទសប្បុរសជននៅខាងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីគឺអ៊ំស្រីច័ន្ទឌីស៊ីវបាទនឹងបងប្អូនកូនក្មួយរបស់គាត់ទាំងអស់គ្នាគោរពជំរាបសួរដល់ម៉ាអ៊ំហើយនឹងគ្រួសារញាតិមិត្តបងប្អូនម៉ាអ៊ំនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីចិត្តបុណ្យចិត្តធម៌ចិត្តសទ្ធាជ្រះថ្លាបាទបច្ច័យទៅគ្រប់កន្លែងមានបុណ្យបញ្ចុះសមាបុណ្យអីនៅកន្លែងផ្សេងហើយក៏ឆ្លៀតផ្ញើបច្ច័យមកសម្រាប់វត្តត្រៀមចំនួន$200ហើយក្នុងហ្នឹងគឺសិទ្ធព្រះសីវលី$100សិទ្ធព្រះសីវលីបាទស្ពាន់10គីឡូក្រាម$100ហើយចូលចង្ហាន់$100ជារួមនៅក្នុងហ្នឹងបាទពីតុកដែលកណាបានទេពិតព្រះអង្គតាំងពីថ្ងៃបុណ្យក្នុងអាពេលនោះកណានៅអរ៉ាល់ទេមកថាខ្លាចព្រះអង្គធ្វើបុណ្យចោលកណាបាត់ហើយអ៊ំថាពិតលោកទៅកូនហើយចាំយកទៅតាមក្រោយពេលណាពេលហ្នឹងចោលឲ្យតែព្រះអង្គបានដឹងឥឡូវមកអ៊ំបច្ច័យមកអ៊ំមក200ហ្នឹងបានដល់ទីនេះហើយសិទ្ធព្រះសីវលីហើយនឹងចូលចង្ហាន់ពីតុក$100សូមគោរពជូនផលបុណ្យទៅមកអ៊ំហើយនឹងទិបុណ្យជូនញាតិបុព្វការីជនដែលគាត់ចែកឋានទៅទាំងអស់គ្នាសូមអ៊ំឲ្យគាត់បានត្រេកអរផលបុណ្យហើយសូមអ៊ំទទួលបុណ្យផងណាអ៊ំណាអនុមោទនីចឹងគណៈបិទអញ្ជីបងអស់ឈ្មោះប៉ុណ្ណឹងបិទអញ្ជីបិទអញ្ជីយើងត្រូវបិទកបោបមកវាឲ្យជួយរាប់បច្ច័យព្រះអង្គចង់ដឹងថាបានប្រមាណបច្ច័យដែលពុទ្ធបរិស័ទញ៉ាមកចឹងខ្ញុំអនុញ្ញាតឲ្យនេះដាក់ឲ្យឆ្ងាយពួកអត់យកបងប្អូនទៅដាក់កបោវិញឥឡូវខ្ញុំសូមរាប់មើលបន្តិចបច្ច័យ4ព្រះអង្គតែ30ឯងចឹងដាក់ដៃនេះម្ដុំសិនក្រៅហ្នឹងបច្ច័យក្នុងនេះកសាងចង់គាត់ចង់ដឹងឲ្យអ៊ំជ្រះថ្លារីករាយបុណ្យកុសលទាំងអស់គ្នាប៉ុណ្ណាហើយក៏អរគុណច្រើនហើយអរគុណទៀតស្មាមនឹកស្មានញាតិញោមយើងជ្រះថ្លារីករាយចូលរួមក៏ដោយការខិតខំប្រឹងប្រែងរបស់ខ្ញុំគណៈអាត្មាភាពព្រមទាំងប្រសង់និងលោកគ្រូអាចារ្យគណៈកម្មការទីនេះហ្នឹង10ញ៉ាដល់ហើយដឹងទុកនឹងសិនណានឹងសិនហ្នឹងចាំកណ្ដាលដល់អីអូដល់ណាបើតាមនេះទុកទៅវាអត់តប៉ាង10 17 1 2 3 4នេះ100ចុកជើងឡើងមិនរួចទេសុំតែយកបច្ច័យផើតអញ្ចឹងអាត្មាក៏សូម
ចម្រើនពរញាតិញោមយើងពីវនាវញាតិញោមយើងទាំងអស់គ្នាបន្ថែមអំពីព្រះវិហារចម្រើនពរហើយចម្រើនពរទៀតពីវនាវហើយពីវនាវទៀតដោយភាពចាំបាច់ញាតិញោមអាត្មាគិតថាឆ្នាំនេះមិនជាបញ្ហាពីដានប្រមាណទេប៉ុន្តែចាក់ស្ដែងជ្រាបសឹងគ្រប់កន្លែងបើអញ្ចឹងញាតិញោមយើងចូលរួមជួយផងប៉ុណ្ណាសង្ឃឹមប្រក់ហើយឆ្នាំនេះបើមួយការ៉េ40000រៀលក្បឿងហើយនឹងដែកម្ដើម20000រៀលដែកម្ដើមថា$5ក្បឿងមួយការ៉េ$10ណាញោមណាចូលរួមតំណែងតាមរយៈបងសម្បត្តិជនក៏បានតាមរយៈខ្ញុំគណៈអាត្មាភាពក៏បានហើយញាតិញោមដែលដឹងដំណឹងភ្នំពេញក្តីណាសហរដ្ឋអាមេរិកអូស្ត្រាលីបារាំងកាណាដាញូហ្សេឡង់វីនស៊ែឡែនអីណាទាំងអស់ប៉ុណ្ណាចូលរួមផងម្នាក់បន្តិចខែងលោឲ្យហើយដំបូងព្រះវិហារផនយើងកុំឲ្យមានការជ្រាបទឹកលាជទឹកអីទៀតប៉ុន្តែអាត្មាចិត្តតែព្រួយចិត្តតែបារម្ភសឹងមិនលូកបក់មិនលហើយទេដោយសាររឿងដំបូងព្រះវិហារហ្នឹងណាញាតិញោមចឹងពុទ្ធបរិស័ទយើងចូលរួមបើឥឡូវមិនអីបងដឹងលទ្ធផលហើយបងបានមែនទេបងអង្គចង់ដឹងហ៎បងចង់ដឹងទៅឲ្យបានបច្ច័យប្រាក់$ហើយនឹងមានប្រាក់ខ្មែរឥឡូវខ្ញុំរាប់ឲ្យមើលទាំងអស់គ្នា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162
ប្រាក់ដុល្លារចំនួន17សន្លឹកស្មើនឹង 1700 ហើយប្រាក់រៀល 64,000 ហ្នឹងស្មើនឹង 160 ចឹង 160 ចឹងទាំងអស់ $1,860 នេះសម្រាប់បច្ច័យវត្តហើយបូកនឹងបច្ច័យ 430 ទៀតឡើង $1,890 ចឹងហើយនេះបច្ច័យទាំងអស់នេះគឺបច្ច័យដែលពុទ្ធបរិស័ទគាត់ចូលរួមមកគាត់ចូលរួមតាមក្រុមការងារសម្បត្តិជនមកមានចំនួន $1,890 ទាំងអស់ដែលខ្ញុំបានអានឈ្មោះអានអីពុទ្ធបរិស័ទទាំងអស់ $1,860 បច្ច័យសម្រាប់វត្តសាងសង់តាមផ្នែកនីមួយៗតាមអីផ្សេងធ្វើបុណ្យធ្វើទានយ៉ាងទៅ $30 ទៀតសម្រាប់បច្ច័យ 4 ប្រសង់ព្រះអង្គគ្រូហើយអញ្ចឹងហើយពុទ្ធបរិស័ទទាំងអស់សូមឲ្យជ្រះថ្លាត្រេកអរបច្ច័យខុសគ្នាយ៉ាងណាក៏ដោយតែចិត្តបុណ្យដូចគ្នាសទ្ធាដូចគ្នានិស័យមកជាមួយគ្នានឹងពុទ្ធបរិស័ទមិនបានចូលបច្ច័យថ្ងៃហ្នឹងក៏ដោយឬក៏ចូលបច្ច័យមកពីមុនហើយក៏ដោយមុនបុណ្យក្រោយបុណ្យអីក៏សូមឲ្យបានជ្រះថ្លាត្រេកអរអនុមោទនារួមនៅក្នុងសមិទ្ធផលសម្រាប់ទុកក្នុងពុទ្ធសាសនានាវត្តធម្មរតនសោភាហៅវត្តទ្រានៅខេត្តកំពង់ឆ្នាំងសូមអនុមោទនាហើយអញ្ចឹងខ្ញុំកណាសូមតំណាងឲ្យពុទ្ធបរិស័ទទាំងអស់ដែលបានរាយនាមរាយឈ្មោះអំបញ្ញមិញនេះសូមសប្បុរសជនទាំងអស់គ្នាបង្អោននៅចិត្តសទ្ធាជ្រះថ្លាបច្ច័យនៅទីនេះមានបុព្វចេតនាមុញ្ញនចេតនាអបរាប្រចេតនាដើម្បីគោរពទិសផលបុណ្យនេះក៏ដូចជាគោរពអញ្ជើញដល់វិបាកបរិសន្ធិវិញ្ញាណបុព្វការីជនបាក់បែកចែកឋានទៅហើយសូមឲ្យបានមកចាំទទួលត្រេកអរផលបុណ្យផងហើយសូមសប្បុរសជនទាំងអស់បង្អោនសទ្ធាជ្រះថ្លាបាទខ្ញុំថតខ្ញុំសូមបែរទៅនោះទៅឥឡូវនេះប្រគេនព្រះអង្គក៏សូមបែរមករកព្រះអង្គខ្ញុំបកណាសូមបវរទុកដាក់នៅប្រាក់សរុបរួមមានចំនួន $1,890 ទាំងបច្ច័យ 4 ទាំងបច្ច័យកសាងវរណាទុកដាក់ចៃវរៈបណ្ឌបាតសេនាសនៈកលិនភេសជ្ជៈបច្ច័យនិងបច្ច័យសម្រាប់សាងសង់ឬក៏ចាត់ចែងចំណាយផ្សេងនៅក្នុងទីវត្តអារាមសម្រាប់វត្តទ្រាព្រះអង្គអនុគ្រោះទទួលពីសប្បុរសជនចិត្តឆ្ងាយទាំងអស់ដើម្បីជាប្រយោជន៍ដល់បុណ្យទានពុទ្ធសាសនាផងបានផលបុណ្យជូនទៅដល់ម្ចាស់សទ្ធាផងនិងឧទ្ទិសដល់ញាតិកត់ផងណាព្រះអង្គបសាធុដោយសេចក្តីជ្រះថ្លាមិញហ្នឹងចាប់អារម្មណ៍រឿងបងដែលម្ចាស់សទ្ធាគាត់បានទៅសេមកថាមានញាតិផនគាត់ហ្នឹងបានបាក់កាយរំលាយខណ្ឌចែកឋានទៅកាន់លោកខាងមុខឆ្នាំ 1975 ប៉ុណ្ណាគឺសម័យលង្ពតយើងខ្មែរយើងស្រួលណាសម័យលង្ពតបើហើយវិបាកវិញ្ញាណរបស់អស់លោកទាំងអស់នោះទោះបីជាបាក់កាយរំលាយខណ្ឌយូរលងណាស់មកហើយក្តីវិបាកវិញ្ញាណខណ្ឌរបស់អស់លោកទាំងអស់នោះថ្មីនេះក្តីប៉ុន្តែអាចឧទ្ទិសបុណ្យកុសលនឹងទៅដល់ពួកគាត់បានដូចគ្នាបើកុំឲ្យគាត់ថាញាតិរបស់ខ្ញុំកណាស្លាប់យូរហើយឧទ្ទិសអាម៉េចទៅញាតិរបស់ខ្ញុំកណាស្លាប់ថ្មីបានឧទ្ទិសទៅស្រួលមិនអញ្ចឹងទេ
nhiệt phần dương tụ bay chỉ du lông nam mà hơi cái đây thay ní cái đây có sắt sang tay trầu ca phala này sang bon đại nhiệt ở bạc quát miền chỉ vật luôn nơi sập ngày nắng ở từ ao được kia và chẳng bật bò sát dương prosray nhiệt nhôm căng Sahara Americ Australia ấy cái đây tổng o nữa nghe để lục miền sạt thia chả tham bàn một bậc kênh bậc trái ní xôm bon của sao group bài giang đại ca đồng pi xịt đây là đại ca đồng pi tất chất sạt thia tha bò resort đó đồng đom ngày ní xôm ở từ nơi Phalan đi sang bon cọp bờ sao thay thà đomហើយម្យ៉ាងទៀតសូមបនកសលដែលខ្ញុំប្រកាសណាអាត្មាភាពបានបំពេញបានសាងទាំងអស់នឹងសូមជារុញសូមទៅជាច្រើនណាឧទ្ទិសបនកសលនឹងជូនដល់ញាតិរបស់ញោមទាំងអស់គ្នាដូចគ្នាសូមឲ្យពួកគាត់ណាបើកាន់ទៅកាន់ទីបើបានទៅកាន់ទីពំសំរុំឯណានីមួយនោះសូមឲ្យបនកសលនឹងជូនទៅដល់ពួកគាត់ឲ្យបានទៅកាន់ទីដ៏ពងពោះទីជាភ័យយោភាពដោយសេចក្តីឧទ្ទិសគ្រប់គ្នាផងបើបានទីភ័យយោភាពឲ្យកាន់រិទ្ធរឹងតែភ័យយោភាពរីកចម្រើនតរៀងទៅដោយសេចក្តីឧទ្ទិសគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនាសូមអនុមោទនាបុណ្យកុសលនេះពួកភូមិទេវតារៈទេវតាម្ចាស់ទឹកម្ចាស់ដីពំនាំនៅបុណ្យកុសលគ្រប់យ៉ាងនេះឧទ្ទិសជូនទៅដល់អស់លោកទាំងអស់នោះដោយសេចក្តីឧទ្ទិសគ្រប់គ្នាសូមអនុមោទនាម្យ៉ាងវិញទៀតសូមបុណ្យកុសលនេះជូនដល់ញោមប្រុសញោមស្រីម្ចាស់សទ្ធាបាសកបាសិកាម្ចាស់សទ្ធាណាក្រុមការងារបងសម្បត្តិជនទាំងអស់ដែលខំប្រឹងខ្នះខ្នែងជាផលជាបនជាកប់ជាប្រសើរទាំងអស់នេះសូមឲ្យคล้ายទៅជានិវឹកคล้ายទៅជាបនជួយជ្រុំជួយច្រែងជួយអបស្ទប់យឹតយោងដល់ម្ចាស់ទានទាំងអស់ព្រមទាំងក្រុមការងារហ្នឹងណាឲ្យសំប្រកបជួបប្រទេសបត្តកិច្ចពុទ្ធពរព្រះបុណ្យប្រការអាយុសូមឲ្យមានអាយុវែងយឺនយូរវណ្ណៈសូមមានផលសម្បល់កាយល្អសុខៈសូមឲ្យបានសុខកាយសប្បាយចិត្តពលៈសូមឲ្យមានកម្លាំងកាយនិងកម្លាំងសតិជ្រះថ្លាជួបសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យពោគព្រះនិព្វានសូមឲ្យមានលាភមានជ័យសុខភាពល្អជារោគជាភ័យសូមឲ្យជាបនិស័យបានសម្រេចនៅមគ្គសម្រេចនៅធម៌តាន់ព្រះសាមេត្រីត្រាស់ដឹងចន្ទថ្មីសូមឲ្យសម្រេចផល្លានិសង្ឃពោគព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាសូមអនុមោទនានៅបុណ្យកុសលដល់អំណាចនៃការកសាងសមិទ្ធិនានាក្នុងវត្តធម្មរតនសោភាហើយវត្តត្រានេះសូមឲ្យคล้ายទៅជាផល្លានិសង្ឃបនបើញោមកសាងព្រះវិហារជួយចូលរួមដំបូងនេះសូមឲ្យញោមមានណាជាតិណាឬក៏បច្ចុប្បន្នជាតិចាប់ពីពេលនឹងតរៀងទៅឲ្យញោមមានផ្ទះធំទំនំខ្ពស់ដោយព្រះវិហារទាំងអស់គ្នាសូមអនុមោទនាជាយ៉ាងទេវមនុស្សសានាញជាយោហានតប្រាជិតោមេរសេនាភិកន្តាសម្បានតាទ្វេទសយោជនីកន្តមេតាតតានាងវត្តហេនសេតវានិចក្រមេពវាពវេសង្ត្រន្តតបច្ចកងវិសោតយិបរិយាបណ្ណាតិសោថានាងហេតាយសកាយវតកាចាំងវិសោតេត្វាបរតន្តំបណាមេតេបេសោភគវេរីព្រះពុទ្ធមន្តប្រសាពេពនព្រះអង្គស្វាតជ័យនៅក្នុងពេលនេះអង្គអាចកំចាត់កំចាអន្តរាយចេញឆ្ងាយមែនពិតយើងមានជោគជ័យមង្គលស្រីសួស្ដីមែនពិតបានស្ដាប់ពុទ្ធមន្តឡានលើប្រាប្រតប្រណំប្រណិតដោយចិត្តជ្រះថ្លាខ្មៅព្រៃបីសៃអារៈអ្នកតាមនៅព្រៃប្រឹក្សាបបិទ្ធគិរីភ្នំធំភ្នំតូចភ្នំទាបភ្នំស្រួយទូទាំងទឹកទេសតតាលំតនលំអនសេសៃក្លាប់ខ្លាច់បារមីនៃព្រះពុទ្ធមន្តព្រះអង្គស្វាតជ័យកំចាត់កំចាអន្តរាយរយពាន់ទុកតោករោគបច្ចរាយសាធ្នុឧបទ្រពច្រើនចាន់លើសលប់យ៉ាងណាដែលចារតនត្រ័យគុណកៅទាំង3បារមីខ្លាំងក្លាប្រោះព្រំស្រាប់ស្រាវរងាប់ទុក្ខាវិនិសន្តាសេសតោទេវតាទាំងឡាយដែលជានរសាដោយយកចិត្តទុកដាក់ដែលស្ថិតនៅក្នុងការបរិបទវណ្ណឋានភូមិឋាននៅទន្លេនិងមហាសមុទ្រសទ្ធាតមេនុរខន្តោចោបីបារិសាននៅអ្នកថ្លៃបានសោបការសោបវេលាសាធុសាធុសាធុសូមគោរពជូនផលបុណ្យទៅដល់ម្ចាស់សទ្ធាទាំងអស់គ្នាឲ្យបានទទួលផលបុណ្យពីព្រះអង្គបាងស្គលព្រះអង្គចម្រើនធម៌និងត្រេកអរនៅសទ្ធាទានរបស់សប្បុរសជនឥឡូវនេះលែងជាប្រាក់របស់យើងហើយលែងជាប្រាក់របស់សប្បុរសជនហើយគឺបានចាត់ទុកដាក់ចាត់ចែងទុកដាក់ទៅជាប្រាក់បច្ច័យសម្រាប់សាងសង់ឬក៏សម្បត្តិរបស់វត្តនៅក្នុងពុទ្ធសាសនាហើយខ្ញុំបកណាខ្ញុំបាទតំណាងឲ្យពុទ្ធបរិស័ទនិងសប្បុរសជនក៏សូមគោរពអញ្ជើញទៅដល់ដួងវិញ្ញាណក្ខន្ធវិបាកបដិសន្ធិវិញ្ញាណរបស់បុព្វការីជនរបស់ម្ចាស់សទ្ធាទាំងអស់ដែលបានរេនាមរេឈ្មោះទាំងអំបញ្ញមិញម្ចាស់បុព្វការីជនទាំងអស់នោះមានលោកឪពុកមានអ្នកម្ដាយមានគ្រួសារមានញាតិកាទាំងឡាយទាំងពួងបងប្អូនកូនក្មួយឬក៏ជនទាំងឡាយណា
ដែលមាននៅគុណូបការៈដ៏គង់ខ្ពស់ឧត្តមឧត្តមដែលលោកបានបាក់បែកចែកឋានលះកាលកិរិយាទៅកាន់លោកដតីយូរក្តីឆាប់ក្តីក្នុងចំនួនឆ្នាំ1975ក្តីមុននឹងក្តីក្រោយនឹងក្តីចំនួនមុនសង្គ្រាមក្តីចំនួន3ឆ្នាំ8ខែ20ថ្ងៃក្តីចំនួនក្រោយសង្គ្រាមក្តីដែលបានពលីជីវិតស្លាប់នៅក្នុងជ្រោះជ្រងជ្រលងដងអូការីបបតាឬក៏នៅតាមព្រៃព្រឹក្សាលតាវត្តទីចិត្តទីឆ្ងាយស្លាប់ដោយកាលមរណៈក្តីស្លាប់ដោយអកាលមរណៈក្តីសូមឲ្យកុសលផលបុណ្យទាំងអស់នេះខ្ញុំបកណាខ្ញុំបាទសូមពឹងផ្អែកដល់ទេវតាដែលលោកថែរក្សានៅចតុលោកកបាលមហារាជទាំង4ថែរក្សានៅទិសទាំង4ក្តីទេវកន្ធវានិវេទយងដែលលោកមានភ្នែកទឹកតិចទឹកសូមជួយនាំដំណឹងទៅដល់វិបាកបដិសន្ធិវិញ្ញាណរបស់បុព្វការីជនដែលបានកត់នាមកត់ឈ្មោះមានសប្បុរសជនគ្រប់ទីកន្លែងមិនថានៅក្រៅប្រទេសក្នុងប្រទេសដែលបានជម្រាបនៅក្នុងទីនេះមិនបានស្គាល់ឈ្មោះក្តីបានកត់ឈ្មោះនៅក្នុងក្តារនេះទាំងបានដែលខ្ញុំបាននឹកផ្សងអធិដ្ឋានដើម្បីបាំងសកលព្រះអង្គបាំងសកលដើម្បីឧទ្ទិសផ្សាយបុណ្យជូនសូមឲ្យវិបាកបដិសន្ធិវិញ្ញាណរបស់បុព្វការីជនសប្បុរសជនទាំងអស់នោះឲ្យបានជ្រះថ្លាត្រេកអរអនុមោទនាទទួលសាធុត្រេកអរផលបុណ្យនេះហើយសូមឲ្យបានទៅឧបដឹកនៅក្នុងសុគតិសួគ៌ទេវលោកហើយងាកក្រោយឲ្យពរឲ្យជ័យដល់ម្ចាស់សទ្ធាជាកូនជាចៅជាញាតិដែលកំពុងតែរស់នៅសពថ្ងៃដោយមានការនឹករលឹកថាអោញាតិរបស់អាត្មាអញហើយមានធម៌កតញ្ញូមានធម៌កតវេទីជាអ្នកដឹងគុណជាអ្នកជ្រះថ្លាក្នុងបុណ្យតែងតែធ្វើបុណ្យជាញឹកញឹកជាញយញយជារឿយរឿយឧទ្ទិសផ្សាយជូនបន្តបន្ទាប់ជាប់មិនដាច់មកដល់យើងដូច្នេះហើយញាតិទាំងអស់នោះក៏ងាកក្រោយឲ្យពរលាន់រងំបាទថាសូមឲ្យញាតិខ្ញុំបានសុខសូមឲ្យកូនខ្ញុំបានសុខសូមឲ្យញាតិរបស់ខ្ញុំដែលកំពុងតែរស់នៅធ្វើបុណ្យនៅក្នុងវត្តទ្រានេះសូមឲ្យញាតិទាំងអស់នោះបានសុខរួចផុតចាកទុក្ខហើយកាលណាបបុព្វការីជនឲ្យពរហើយយើងទាំងអស់គ្នាដែលជាម្ចាស់សទ្ធាជាកូនជាចៅជាអ្នករស់នៅនេះក៏នឹងលើកដៃឡើងញញឹមទទួលពរជ័យថាសាធុសាធុឲ្យបាន3ដងព្រមគ្នាអនុមោទនាសូមឲ្យបានសុខរួចផុតចាកទុក្ខទាំងអស់គ្នាសូមអនុមោទនាកុសលផលបុណ្យគ្រប់យ៉ាងដែលកើតចេញពីសទ្ធានៅក្នុងវត្តធម្មរតនសោភាហៅវត្តទ្រានៅនាជើងភ្នំក្រាំងដីមាសខេត្តកំពង់ឆ្នាំងទាំងអស់គ្នាអនុមោទនាសូមផ្សាយបុណ្យរួមគ្នាជាមួយនឹងខ្ញុំបាទគាត់ជាអ្នកតំណាងទេវាកន្ធវានិវេតយងសាពេលោកាមហិយេសាតាជីវន្តាហារហេតកាមនោញ្ញងភោចនាងសាពេលផន្តមេចេតសាតេទុក្ខបតាចនតុខាភយាបតាចនភយាសោកាបតាចនីសោកាហន្តសាពេបេបានិណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យជាសត្វបាតសេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាតភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាតសេចក្តីសោកទៅអនុមោទនីបាទសូមឲ្យបានចំណែកបុណ្យស្មើគ្នាអនុមោទនីខ្ញុំបកណាខ្ញុំបាទសូមអរគុណនិងសូមអធិស្ឋានបើមានការខ្វះខាតខុសឆ្គងក៏សូមគោរពជំរាបលាត្រឹមប៉ុណ្ណេះថ្លែងគុំលា បសាធុសុខចម្រើន